ញ្ញាហេកបូរិនត្រូវចាំថាជាទូទៅមនុស្សចង់ឲ្យយើងល្អតែមិនចង់ឲ្យយើងល្អជាងគេទេអ្នកអង្ញាហេកបូរិនប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុនបូរីហេកបូរិនគ្រូបានផ្ដល់ជាអនុសាសន៍ថាកុំស្ដាប់ពាក្យអ្នកដទៃហួសហេតុពេករហូតដល់គិតថាខ្លួនឯងមិនអាចធ្វើបានតាមពាក្យគេហើយត្រូវចាំថាជាទូទៅមនុស្សភាគច្រើនចង់ឲ្យយើងល្អប៉ុន្តែមិនចង់ឲ្យយើងល្អជាងពួកគេនោះទេអ្នកអង្ញាបាននិទានរឿងសត្វក្អែបដើម្បីជាគតិសម្រាប់ការពិចារណាដូចខាងក្រោមមានរឿងដំណាលថាមានគីងគក់មួយបានសួរទៅសត្វក្អែបថាបងខ្ញុំឆ្ងល់បងមានជើងច្រើនអញ្ចឹងតើបងត្រូវពាក់ស្បែកជើងប៉ុន្មានគូហើយថាតើបងត្រូវដើរជើងមួយណាមុននៅក្នុងខណៈជើងបងមានច្រើនហើយថាតើការឈានជើងចេញដើរតើពិបាកប៉ុណ្ណាបើសិនខ្ញុំជាបងឯងវិញខ្ញុំពិបាកចិត្តស្លាប់ហើយសត្វក្អែបឮហើយសេចក្ដីគិតរួចនិយាយថាខ្ញុំមិនដើរគិតមែនពិបាកមែនពិតជាពិបាកណាស់ពេលគិតដល់សំណួរបងរួចក្អែកចាប់ផ្ដើមដើរដួលនិងផ្អៀងទៅផ្អៀងមកពិបាកទប់ខ្លួនរួចចាប់ផ្ដើមពិបាកចិត្តតាមពិតទៅក្អែកអាចដើរនិងវាដោយមិនមានបញ្ហាតាំងពីដើមមកនិងមិនដើរពាក់ស្បែកជើងទេក្អែកគិតមួយសន្ទុះក៏អង្វរទៅសត្វគីង្គក់ថាខ្ញុំសូមអង្វរបងលើក្រោយមេត្តាកុំសួរខ្ញុំទៀតបងមើលចុះខ្ញុំលែងចេះដើរទៅហើយខ្ញុំភ្លេចអស់រលីងហើយអ្នកអង្ញាហេកបូរិនបានបញ្ជាក់បន្ថែមថាតាមពិតទៅជីវិតយើងកំពុងធ្វើសពថ្ងៃនេះល្អគ្រប់គ្រាន់ហើយប៉ុន្តែដោយសារតែយើងស្ដាប់ពាក្យអ្នកដទៃខ្លាំងពេកពីគំនិតអវិជ្ជមានយូរយូរទៅយើងលែងធ្វើអ្វីអ្វីកើតហើយក៏គិតថាខ្លួនឯងមិនស័ក្តិសមមិនមានសមត្ថភាពគិតអ្វីលែងចេញជាយោបល់បងប្អូនកុំស្ដាប់ពាក្យអ្នកដទៃហួសហេតុពេករហូតដល់គិតថាខ្លួនឯងមិនអាចធ្វើបានតាមពាក្យគេត្រូវចាំថាមនុស្សជាទូទៅចង់ឲ្យយើងល្អប៉ុន្តែមិនចង់ឲ្យយើងល្អជាងគេនោះទេសូមជម្រាបជូនថាអ្នកអង្ញាហេកបូរិនជាសិទ្ធិមួយរូបរបស់កម្ពុជាដែលកំពុងប្រកបមុខជំនួញពហុវិស័យលោកអុកញ៉ាជាអគ្គនាយកគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រសិទ្ធភាព PLC ហើយក៏ជាប្រធានក្រុមប្រឹក្សាភិបាលនិងជាអគ្គនាយកក្រុមហ៊ុនបូរិនហេកបូរិនគ្រុបផងដែរសម្រាប់គម្រោងបូរិនហេកបូរិនជាគម្រោងទី1របស់ក្រុមហ៊ុនអភិវឌ្ឍផ្ទាល់ដោយអ្នកអង្ញាហេកបូរិនគម្រោងបូរិនលាតសន្ធឹងលើទំហំដីប្រមាណ75ហិកតាមានជាង300ល្វែងមានទីតាំងស្ថិតនៅភូមិរកាធំសង្កាត់បៃចានខណ្ឌកំបុលរាជធានីភ្នំពេញគម្រោងរបស់បូរីមានលក់ជាប្រភេទផ្ទះល្វែងអាជីវកម្មផ្ទះល្វែងអឺសេរ៉ូអឺអងនិងប្រភេទអឺដឺ